លោកដូណាត្រាំកំពុងតែបំផុសបញ្ហាឲ្យចិនរីកធំឡើងធំឡើងដើម្បីស្រូបទាញសន្លឹកឆ្នោតភាពល្អឥតខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ពិតប្រធានាធិបតីអាមេរិកលោកដូណាត្រាំនៅថ្ងៃអង្គារសប្តាហ៍នេះបានបង្កើតកិច្ចខិតខំប្រឹងប្រែងរបស់លោកដើម្បីធ្វើឲ្យប្រទេសចិនក្លាយជាប្រធានបទក្តៅគគុកក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅសហរដ្ឋអាមេរិកក្រោយលោកផ្ទាល់បានចោទប្រកាន់លោកโจ ไบเดนថាជាអ្នកគ្រប់គ្រងពិភពលោកដ៏ផ្ដាច់មុខដែលមូលហេតុចម្បងនាំឲ្យបាត់បង់ទីផ្សារការងារនៅក្នុងសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃពុធទី9ខែកញ្ញាឆ្នាំ2020ក្នុងយុទ្ធនាការបោះឆ្នោតនៅឯប្រលានយន្តហោះនៅ Winston-Salem ដែលស្ថិតនៅក្នុងរដ្ឋ North Carolina លោកត្រាំបានថ្លែងទៅកាន់ក្រុមអ្នកគាំទ្ររាប់ពាន់អ្នកថាគោលនយោបាយរបស់លោក Biden គឺធ្វើឡើងនៅក្នុងប្រទេសចិនចំណែកឯគោលនយោបាយរបស់លោកគឺធ្វើឡើងនៅសហរដ្ឋអាមេរិកប្រទេសចិនបានខ្លាចជាប្រធានបទដ៏ក្តៅគគុកក្នុងយុទ្ធនាការឃោសនាបោះឆ្នោតខណៈដែលការបោះឆ្នោតនឹងប្រព្រឹត្តទៅថ្ងៃទី3ខែវិច្ឆិកាខាងមុខនេះតាំងពីដើមរៀងមកលោកត្រាំបានចោទប្រកាន់លោក Biden ថាគាំទ្រនយោបាយពាណិជ្ជកម្មដែលនាំឲ្យធ្លាក់ចុះទីផ្សារការងារក្នុងស្រុកលើពីនេះយុទ្ធនាការរបស់លោកប្រធានាធិបតីរូបនេះបានចោទប្រកាន់លោក Biden និងលោកស្រី Kamala Harris ដែលនឹងប្រឆាំងកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលលោកសម្រាប់ពន្លឿនការបង្កើតវ៉ាក់សាំងជំងឺ COVID-19 ខណៈដែលពួកគេទាំងពីរកំពុងព្យាយាមបង្វែររឿងនេះឲ្យទៅជាអាវុធនយោបាយសម្រាប់លោក Biden វិញក៏ធ្លាប់បានរិះគន់លោក Trump ផងដែរថាប្រធានាធិបតីរូបនេះបានដាក់ទរណកម្មលើសិទ្ធិអាមេរិកនិងវិស័យឧស្សាហកម្មផ្សេងៗទៀតតាមរយៈការបង្កើតពន្ធគយលើទំនិញដែលនាំចូលពីចិនលោកអតីតអនុប្រធានាធិបតីរូបនេះបានស្ដីបន្ទោសលើកិច្ចព្រមព្រៀងពាណិជ្ជកម្មរបស់លោកត្រាំជាមួយប្រទេសចិនថាមិនបានផ្ដល់ផលប្រយោជន៍អ្វីដល់វិស័យឧស្សាហកម្មនៅអាមេរិកដូចដែលលោកបានសន្យាកាលពីខែមុននោះទេលោក Biden បានបន្ថែមទៀតថាលោកត្រាំទៅវិញទេដែលបង្វែរបញ្ហាទាំងអស់ខាងលើនេះឲ្យទៅជាអាវុធនយោបាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះលោកប្រធានាធិបតីដូណាល់ត្រាំបានកុហកអំពីភាពធ្ងន់ធ្ងរនៃជំងឺរាតត្បាតសកល COVID-19 ដែលបានសម្លាប់ជីវិតពលរដ្ឋអាមេរិកកាំងជិត20ម៉ឺននាក់និងបានបង្កឲ្យបាត់បង់ការងាររាប់លានហើយការធានារបស់លោកត្រាំអំពីសវត្ថិភាពវ៉ាក់សាំងមិនអាចទុកចិត្តបាននោះទេនេះបើតាមការស្ដីបន្ទោសរបស់លោកโจ Biden គួរបញ្ជាក់ថារដ្ឋ North Carolina គឺជារដ្ឋដ៏សំខាន់ក្នុងចំណោមរដ្ឋចំនួនតូចដែលអាចកំណត់ជោគវាសនានៃការបោះឆ្នោតនាពេលខាងមុខនេះលោកโจ Biden បានបដិសេធសំណើសុំអធិប្បាយចំពោះការលើកឡើងចុងក្រោយរបស់លោកត្រាំកាលពីថ្ងៃអង្គារសប្តាហ៍នេះលោក Bidenមិនបានរៀបចំយុទ្ធនាការផ្លូវការណាមួយទេប៉ុន្តែក្រុងនឹងថ្លែងសន្យាកថានៅទីក្រុង Warren រដ្ឋ Mini Grand នៅថ្ងៃពុធនេះជុំវិញបញ្ហាតាក់ទងនឹងការងារនៅក្នុងវិស័យឧស្សាហកម្មនៅសហរដ្ឋអាមេរិក